របស់យើងនៅក្នុងខេត្តក្រចេះវិញម្ដងគឺឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតតំណាងសម្ដេចតេជោហ៊ុនសែនបានចុះសួរសុខទុក្ខនិងនាំយកស្រូវពូជចែកជូនប្រជាពលរដ្ឋដែលបាទគឺមានលទ្ធភាពស្ដារឡើងវិញបន្ទាប់អំពីរងការខូចខាតដោយចំនួនទឹកទន្លេមេគង្គចំនួន 23,000 បាទសំទុះគឺ 2,372 គ្រួសារនៅក្នុងខេត្តក្រចេះអាយុដំបណ្ដំសដៃហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលកម្រៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកតំណាងកំពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញយថាបតីដល់កំពង់ខ្ពស់អញ្ជើញចុះសួរសាកសួរសុខទុក្ខនិងចែកនៅពូជស្រូវជូនបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារចំនួនទឹកទន្លេនេះពេលកន្លងមកមានស្រុកចំនួន3និងក្រុង1ស្មើនឹង18ឃុំ3សង្កាត់ត្រូវនឹង80ភូមិស្មើនឹង3230បាទគឺ2372គ្រួសារដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដើម្បីជាទុនសម្រាប់ធ្វើការដាំដុះឡើងវិញបន្ទាប់ពីរងនៅការខូចខាតដោយទឹកជំនន់ទឹកទន្លេមេគង្គនៅក្នុងឆ្នាំ2020នេះពិធីចែកពូជស្រូវនេះធ្វើឡើងនៅព្រឹកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020នៅបរិវេណមន្ទីរវប្បធម៌និងវិចិត្រសិល្បៈស្ថិតនៅក្នុងក្រុងក្រចេះអាយរំវ៉ាធនអភិបាលខេត្តក្រចេះនិងជាប្រធានគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយថ្នាក់ខេត្តបានបញ្ជាក់ឲ្យដឹងថានៅឆ្នាំ2020នេះទឹកទន្លេមេគង្គនៅក្នុងខេត្តបានចាប់ផ្ដើមឡើងបន្តិចម្ដងបន្តិចម្ដងចាប់ពីដើមខែសីហាដែលមានទឹកឡើងដល់កម្ពស់កម្រិតអតិបរមា 19.05 ម៉ែត្រនៅថ្ងៃទី21ខែតុលាឆ្នាំ2020បានធ្វើប៉ះពាល់នឹងខូចខាតផ្លូវលំផ្លូវជនបទទំនប់ប្រឡាយផលដំណាំជាពិសេសផលប៉ះពាល់ដំណាំស្រូវចំនួនប្រមាណជា 2275.27 ហិកតាស្មើនឹងបាគឺក្នុងនោះខូចខាតទាំងស្រុងចំនួនប្រមាណជាបាគឺ 1704.57 ហិកតាបាទហើយនឹងដំណាំរួមផ្សំមានចំនួនប្រមាណ 95.75 ហិកតាអាយុដំបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថានៅឆ្នាំ2020នេះប្រជាពលរដ្ឋកម្ពុជាបានរងគ្រោះធម្មជាតិដោយទឹកជំនន់ត្រូវបានលិចផ្ទះសម្បែងបងប្អូនប្រជាពលរដ្ឋជាច្រើនដែលឡែកនៅទិសពាយ័ព្ភនៃប្រទេសកម្ពុជាមានខេត្តមួយចំនួនបានរងគ្រោះដោយជំនន់ទឹកភ្លៀងរហូតទៅដល់20ខេត្តដែលខេត្តដែលរងផលប៉ះពាល់ធ្ងន់ធ្ងរក្នុងនោះខេត្តបន្ទាយមានជ័យពោធិ៍សាត់ជាដើមដែលរងផលប៉ះពាល់ផ្ទះសម្បែងនិងផលដំណាំកសិកម្មរបស់បងប្អូនប្រជាពលរដ្ឋជាច្រើនគ្រួសារផងដែរទន្ទឹមនឹងនោះជាមួយគ្នានេះឯកឧត្តមឧត្តមសេនីយ៍ហ៊ុនម៉ាណែតក៏បានថ្លែងចូលរួមនៅការសោកស្ដាយចំពោះផលប៉ះពាល់ដោយសារតែទឹកជំនន់នេះពីកន្លងមកហើយខេត្តដែលរងគ្រោះធ្ងន់ធ្ងរនិងយូរជាងគេហើយអ្វីដែលគួរឲ្យសោកស្ដាយនោះគឺក្នុងខេត្តមួយនេះមានករណីលង់ទឹកស្លាប់រហូតដល់28នាក់ឯកឧត្តមហ៊ុនម៉ាណែតបន្តថាការងារជាចម្បងដែលយើងត្រូវធ្វើគឺត្រូវជួយសង្គ្រោះពលរដ្ឋដែលរងគ្រោះដោយមិនត្រូវទុកឲ្យប្រជាពលរដ្ឋណាម្នាក់រងគ្រោះឡើយត្រូវដោះស្រាយបញ្ហាទាំងនេះដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាដែលមានការគិតគូរពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនសម្ដេចទាំងទ្វេបានចែកពូជស្រូវដល់ប្រជាពលរដ្ឋដែលរងគ្រោះនឹងក្នុងការស្ដារឡើងវិញនៅអវ័យដែលជាការខូចខាតដោយសារទឹកជំនន់កន្លងមកអាយុដំហ៊ុនម៉ាណែតក៏បានបញ្ជាក់ផងដែរថាបើទោះបីជាជំនន់បានស្រកហើយក៏ដោយក៏យើងជាអាជ្ញាធរក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវមានវិធានការត្រៀមសម្រាប់រក្សាទឹកទុកប្រើប្រាស់នៅក្នុងរដូវប្រាំងនេះពេលខាងមុខសម្រាប់ប្រើប្រាស់ឲ្យបានគ្រប់រដូវជាមួយគ្នាដែរអាយុដំបាគូដំសេនីអាចក៏បានរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តចូលរួមថែរក្សាសុខសន្តិភាពដែលមានសប្តាហ៍នេះដោយមិនជឿតាមការអូសទាញញុះញង់របស់ជនខិលខូចមួយក្តាប់តូចដែលឃោសនាបំផុសបំផុលឲ្យខ្មែរបែកបាក់ជាមួយគ្នាដែរឯកឧត្តមបានក្រើនរំលឹកទៅដល់បងប្អូនត្រូវមានការយកចិត្តទុកដាក់ខ្ពស់នៅក្នុងការថែរក្សាសុខភាពដោយធ្វើអនាម័យជាប្រចាំដែលអនុវត្តទៅតាមគោលការណ៍របស់ក្រសួងសុខាភិបាលដោយឧស្សាហ៍លាងដៃនិងទឹកសាប៊ូអាល់កុលជែលនិងពាក់ម៉ាស់ជាប្រចាំហើយមានគម្លាតសុវត្ថិភាពសម្ដៅធ្វើយ៉ាងណាការពារកុំឲ្យឆ្លងមេរោគ COVID-19 ចូលទៅក្នុងសហគមន៍របស់បងប្អូនពីព្រោះថាមេរោគនេះមិនទាន់រលាយបាត់សូន្យពីផែនដីនោះទេដូច្នេះហើយយើងត្រូវតែខិតខំរួមគ្នាការពារកុំឲ្យមេរោគនេះឆ្លងរីករាលដាលចូលក្នុងសហគមន៍ចំពោះពូជស្រូវសែនក្រអូបដែលត្រូវបែងចែកជូនប្រជាកសិករនាពេលនោះមានចំនួន 2372 គ្រួសារដោយនៅក្នុងមួយគ្រួសារទទួលបានស្រូវពូជ4ការុងតូចៗស្មើនឹង100គីឡូក្រាមថវិកា100,000រៀលដើម្បីយកទៅបង្កបង្កើនផលដំណាំពូជស្រូវ